បាទគ្រប់ជំរាបសួរបងប្អូនទាំងអស់គ្នាដែលនៅក្នុងបណ្ដាញសង្គម YouTube ផងដែរថ្ងៃនេះខ្ញុំមានคลิปវីដេអូថ្មីមួយចង់ចែករំលែកទៅដល់អ្នកនរគ្នាអំពីការរក view ពីវីដេអូ short ហើយពីរបៀបនៃការកាត់វីដេអូ short ចេញពីវីដេអូ long នៅក្នុង channel YouTube របស់យើងផ្ទាល់តែម្ដងហើយចំពោះបងប្អូនដែលថ្មីចូលមកកុំភ្លេចជួយចុច subscribe channel YouTube ខ្ញុំបានម្នាក់មួយផងនិងដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីផងដែរហើយចំពោះវីដេអូនេះគឺអ្នកនរគ្នាគឺមានភាពងាយស្រួលមែនតើដោយសារតែYouTube បាន update នៅ tool option មួយចំនួននៅក្នុង app YouTube ក្នុង channel របស់យើងផ្ទាល់អញ្ចឹងកុំខាតពេលវេលាយូរអ្នកនរគ្នាចូលទៅតាមណាជាមួយនឹងខ្ញុំបាទជាដំបូងអ្នកនរគ្នាចូលទៅក្នុង app YouTube នេះតែម្ដងតួមកទៀតអ្នកនរគ្នាចូលក្នុង profile របស់អ្នកនរគ្នាតួមកអ្នកនរគ្នាចូលនៅក្នុង channel បាទអ្នកនរគ្នាចូលទៅក្នុង channel តើគ្នាចង់កាត់វីដេអូមួយណាចឹងឧទាហរណ៍បើសិនជាអ្នកនរគ្នាចង់កាត់វីដេអូមួយនេះចុះខ្ញុំកាត់វីដេអូមួយនេះឬក៏ចូលទៅកន្លែងវីដេអូខ្ញុំមកអីខាងក្រោមអូខេខ្ញុំចង់កាត់វីដេអូខ្ញុំមួយនេះខ្ញុំ select ខ្ញុំមកខ្ញុំចុច stop ដើម្បីកុំឲ្យមានសំឡេងរំខានជាងពេលដែលអ្នកនរគ្នាមកដល់កន្លែងហ្នឹងអ្នកនរគ្នាមើលកន្លែង option ដូចជាមាន share មាន remix មាន download ហើយមាន save ជាដើមចឹងអ្នកនរគ្នាចុចនៅលើកន្លែង remix ពេលដែលអ្នកនរគ្នាចុចហើយលើ remix អ្នកនរគ្នានឹងឃើញពាក្យថា edit into a short ចឹងអ្នកនរគ្នាចុចលើតែម្ដងចឹងអ្នកនរគ្នានឹងឃើញនៅវីដេអូគឺ15 second សម្រាប់ធ្វើវីដេអូ short យើងអូសមកដៃមកអូសកន្លែងហ្នឹងវីដេអូណាដែលអ្នកនរគ្នាគិតថាចង់ធ្វើចង់យកវាចឹងBetter change my mindset, meditate. It's pretty cool that I'm alive and have better days. I could walk, see, hear, I should celebrate. Think I could change my mind, maybe elevate. Living life, every day, late at night, not okay. All I want, and I pray, all I need are some better days. Yeah, all I need are some better days. ជាទីហោខ្ញុំយកមកវាយនេះតោះមកទៀតខ្ញុំចុចពីខាងនេះទាំងវីដេអូរបស់ខ្ញុំបាត់កំពុងតែ process ដំណើរការចេញជា short ហើយចំពោះវីដេអូអ្នកនរគ្នាដែលមានតម្រង់ជាផ្ដេកក៏អាចតម្រង់ជាបញ្ឈរជាតម្រង់ short អូតូតែម្ដងទោះបីវីដេអូយើងថតទូរស័ព្ទផ្ដេកក៏ដោយចឹងរងចាំបន្តិចអូខេគឺចេញមកតម្រង់បែបនេះហើយអ្នកទាំងគ្នាអាចដាក់ take នេះlàសរសេរនៅលើវីដេអូបានបាទហើយកន្លែងនេះគឺអ្នកទាំងគ្នាអាចសរសេរនៅ take នៅលើវីដេអូនឹងបានឬក៏ដាក់អ្វីផ្សេងទៀតក៏បានដែរហើយខ្ញុំនឹងលម្អិតនៅពេលក្រោយចឹងអ្នកទាំងគ្នាចូលទៅកន្លែងគេថា next ផ្នែកខាងលើនេះមកslow បន្តិចរងចាំបន្តិចអូខេនេះគឺជាវីដេអូដែលយើងធ្វើការអ្នកនរគ្នាសរសេរ caption នេះមកមានន័យថាចំណងជើងអ្នកនរគ្នាចង់ដាក់បែបណាក៏បានបន្ទាប់ពីអ្នកនរគ្នាដាក់ហើយអ្នកនរគ្នាកន្លែងនេះអ្នកនរគ្នាអាចទេគឺលោកពាក្យថា no made for kids អ្នកនរគ្នាដាក់កន្លែង public តមកទៀតអ្នកនរគ្នាចុចពាក្យថា upload short តែម្ដងប៉ុន្តែដោយសារវីដេអូនេះខ្ញុំអត់ធ្វើការ upload ទេគ្រាន់តែជាមេរៀនសម្រាប់ទៅដល់អ្នកទាំងគ្នាចំពោះបងប្អូនដែលថ្មីៗចូលមកកុំភ្លេចជួយចុច Subscribe
subscribe ឆានែល YouTube ខ្ញុំបាននៅផងហើយជាចុងក្រោយខ្ញុំបាទសូមអរគុណសូមជម្រាប